ឯកសារចេញផ្សាយដោយវិទ្យាស្ថានភាសាជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានបញ្ជាក់ថាសម្តេចព្រះសង្ឃរាជជួនណាតបានប្រសូតនៅថ្ងៃអង្គារ11ខែផល្គុនឆ្នាំវកឆសពុទ្ធសករាជ2បានបួនរយម្ភៃប្រាំពីរត្រូវនឹងថ្ងៃទី11ខែមីនាគ្រិស្តសករាជ1៨៨ព្រះអង្គមានស្រុកកំណើតនៅភូមិកំរៀងសង្កាត់រកាកោះស្រុកគងពិសីខេត្តកំពង់ស្ពឺនិងមានមាតាឈ្មោះយក់បិតាឈ្មោះព្រំជួនជាកសិករ សម្តេចមានបងប្អូនបង្កើតចំនួន2នាក់គឺរូបព្រះអង្គនិងប្អូនប្រុសឈ្មោះលោកអុកញ៉ាមន្ត្រីជួននុតសម្តេចព្រះសង្ឃរាជក្នុងវ័យកុមារព្រះអង្គបានសិក្សាផ្នែកអក្សរសាស្ត្រជាតិរហូតដល់ជំនាញអាយុ15ឆ្នាំព្រះអង្គបានបួសជាសាមណេរក្នុងពុទ្ធសករាជ2416ត្រូវនឹងគ្រិស្តសករាជ1808ព្រះអង្គបានបួសនៅទីនោះអរយៈពេល2ឆ្នាំទើបទៅសិក្សារៀនសូត្រផ្នែកបរិយត្តិធម៌នៅឯវត្តអូណាឡោមក្រុងភ្នំពេញ ក្នុងព្រះជន្មាយុ26ព្រះវស្សាព្រះអង្គបានបំពេញឧបសម្បទាជាភិក្ខុនិងគង់នៅក្នុងវត្តពោធិព្រឹកស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនៅក្នុងពុទ្ធសករាជ2441នៅពេលនោះព្រះអង្គបានទទួលព្រះនាមបញ្ញត្តិជោតញ្ញាណោ តេតតងនឹងវិស័យសិក្សាព្រះអង្គបានចាប់ផ្ដើមរៀនសូត្រជាដំបូងគឺមេសូត្រនិងប្រែមូលកច្ចាយនៈនិងគម្ពីរធម្មបទពីព្រះពុទ្ធឃោសាចារ្យព្រះនាមម៉ាកេតដែលជាព្រះឧបជាសម្តេចព្រះសង្ឃរាជជួនណាតទ្រង់បានរៀនចេះក្រៅពីភាសាជាតិព្រះអង្គក៏បានចេះដឹងនៅវេយ្យាករណ៍ភាសាបាលីសំស្ក្រឹតដែលកាលនោះនៅក្នុងរវាងគ្រិស្តសករាជ1906និងក្នុងចំណោមអ្នកសិក្សាភាសាបាលីព្រះអង្គមានព្រះកិត្តិស័ព្ទល្បីថាជាព្រះថេរៈម
tiệt bệ ông ban riêng chế phía xa phêng phêng chế chán, đại rùm miền phía xa Thái, Lào, phía xa Bà Răng, Ấng Lê, nâng Việt Nam. Nơi bút tư xa cà rạch bì bọn buôn rôi hà sơ prăm pí, trời cử xa cà rạch mùi bọn prăm buôn rôi đọc bấy, xong đạch bè xong gà rì chù nát, ban chôl trò lòng đành bà dục nực nông bè ô bò sọt tà rạch tà nà rám, vị hiếp bè cây mờ rô cót ban buôn bà dục, đại chế bà dục chôn cục bộ bòm phót nông xô mây nụ. Nơi chân mùi bọn prăm buôn rôi đọc rám, bè ông ban trò lòng chọp lịch bí, nâng tờ tùl ban kà tành tăng ដោយហកសបីដែលការនោះព្រះអង្គជាព្រះគ្រូសង្ឃសាថាបានធ្វើជាសមណសិស្សនិមន្តទៅបំពេញវិជ្ជាភាសាសំស្ក្រឹតនិងអក្សរសិលាចារឹកនៅសាលាបារាំងសេះចុងបូពីប្រទេសនៅទីក្រុងហាណូយប្រទេសវៀតណាមដោយមានលោកលូវីហ្វីណូតជនជាតិបារាំងជាចាងវាងសាលានៅទីនោះឯកសារចេញផ្សាយដោយវិទ្យាស្ថានភាសាជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានបញ្ជាក់ទៀតថាសម្តេចព្រះសង្ឃរាជជួនណាទ្រង់បានបំពេញការងារជាច្រើនដោយធ្វើជាសមាជិកនៃក្រុមជំនុំ វចនានុក្រមខ្មែរជាសមាជិកក្រុមជំនុំពិនិត្យអក្ខរាវិរុទ្ធក្នុងសៀវភៅផ្សេងៗដែលជាភាសាបាលីជាន់ខ្ពស់បានបោះពុម្ពផ្សាយក្រៅពីនេះព្រះអង្គបានធ្វើជាមេប្រយោគក្នុងការប្រឡងយកវិញ្ញាបនបត្របឋមសិក្សាខ្មែរ នឹងការប្រឡងយកសញ្ញាបត្របឋមសិក្សាជាន់ខ្ពស់បារាំងខ្មែរនៅទីក្រុងភ្នំពេញនៅក្នុងពុទ្ធសករាជ2471ព្រះអង្គបានទទួលការតែងតាំងជាសមាជិកជំនុំប្រជាឆ្នាំសម្រាប់បណ្ណាល័យកម្ពុជាដែលសព្វថ្ងៃហៅថាវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតព្រះអង្គក៏បានធ្វើជាចាងវាងរងសាលាបាលីជាន់ខ្ពស់និងជាសមាជិកជំនួយនៃក្រុមជំនុំព្រះត្រៃបិដក បន្ទាប់មកព្រះអង្គក៏ជាសមាជិកក្រុមជំនុំខាងការស្រាវជ្រាវជ្រើសរើសរបស់កវីនិពន្ធខ្មែរបុរាណដើម្បីប្រមូលបញ្ជូនពាក្យទាំងនោះទៅក្នុងវចនានុក្រមខ្មែរ នៅក្នុងឯកសារដដែលបានបញ្ជាក់ថានៅក្នុងពុទ្ធសករាជ2471គ្រិស្តសករាជ1963ព្រះអង្គបានធ្វើជាសាស្ត្រាចារ្យបង្រៀនភាសាបាលីសំស្ក្រឹតខ្មែរនិងឡាវប្រចាំថ្នាក់ទីបំផុតនៃមជ្ឈមសិក្សានៅវិទ្យាល័យព្រះស៊ីសុវត្ថិក្រុងភ្នំពេញហើយទ្រង់ក៏បានទទួលតំណែងជាព្រះចៅអធិការវត្តអូណាឡោមនិងជាធិបតីនៃថេរសភាគឺក្រុមជំនុំជាន់ខ្ពស់របស់ព្រះសង្ឃព្រះអង្គក៏បានទទួលតួនាទីជាអនុប្រធានគណៈកម្មការវប្បធម៌ផ្នែក អក្សរកនៃគណៈកម្មការជាតិខាងការសិក្សាលោកមកដល់ឆ្នាំ1961ទ្រង់បានធ្វើជាប្រធាននៃការសម្ភាសអក្សរសាស្ត្រផ្សាយតាមវិទ្យុជាតិនៅរៀងរាល់ថ្ងៃសុក្រហើយព្រះអង្គក៏បានធ្វើជាប្រធានគណៈកម្មការពិនិត្យអត្ថបទផ្សាយផ្នែកប្រវត្តិសាស្ត្រខ្មែរនិងជាប្រធានគណៈកម្មការពិនិត្យនិងកំណត់អំពីន័យរបស់ទង់ជាតិខ្មែរ
ទាក់ទងនឹងការបំពេញការងារនៅក្រៅប្រទេសវិញសម្តេចព្រះសង្ឃរាជជួនណាតព្រះអង្គបានដឹកនាំគណៈប្រតិភូទៅទេសនានៅវត្តខ្មែរកម្ពុជាក្រោមនិងទៅកាន់ប្រទេសឡាវដើម្បីប្រជុំប្រឹក្សាកិច្ចការនៃពុទ្ធសាសនាបណ្ឌិតនៅទីនោះ នៅឆ្នាំ1830ព្រះអង្គក៏បានទទួលតួនាទីជាសមាជិកឆ្លើយឆ្លងសាលាបារាំងនៅចុងបូព៌ាប្រទេសហើយព្រះអង្គក៏បានដឹកនាំប្រតិភូទៅកាន់ប្រទេសស្រីលង្កាភូមាដើម្បីធ្វើឆត្តសង្គីយនីនៅទីនោះ នៅមានបេសកកម្មក្រៅប្រទេសជាច្រើនទៀតដែលសម្តេចព្រះសង្ឃរាជជួនណាតទ្រង់បានបំពេញការងារ លោកមកដល់ពុទ្ធសករាជ2507គ្រិស្តសករាជ1906ព្រះអង្គបានទទួលព្រះឋានៈជាសម្តេចព្រះសង្ឃរាជថ្នាក់ទី1ពីសម្តេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋនៃប្រទេសកម្ពុជានាកាលនោះ បន្ទាប់មកនៅឆ្នាំ1867ព្រះអង្គបានទទួលសញ្ញាបត្របណ្ឌិតអក្សរសាស្ត្រពេញលក្ខណៈពីសម្តេចព្រះប្រមុខរដ្ឋក្នុងនាមមហាវិទ្យាល័យអក្សរសាស្ត្រនិងមនុស្សសាស្ត្រនៃភូមិន្ទសាកលវិទ្យាល័យសម្តេចព្រះសង្ឃរាជជួនណាតទ្រង់បានកសាងគម្ពីរដីកាជាច្រើនទាំងគម្ពីរស្លឹករឹតនិងគម្ពីរជាសៀវភៅពិសេសគឺសៀវភៅប្រែពីភាសាបាលីមកជាភាសាខ្មែរដើម្បីសម្រាប់ឲ្យពុទ្ធបរិស័ទបានសិក្សារៀនសូត្រ ហើយព្រះអង្គក៏បានធ្វើសៀវភៅកច្ឆាយនុបដ្ឋម្មកៈឬវេយ្យាករណ៍បាលីមានចំនួន2ភាគសៀវភៅគិហិបដិបត្តិសៀវភៅសម្បទាវិន័យបទេមោកសង្វរៈសង្ខេបកាព្យលោកធម៌លក្ខក្រៅពីនេះទៀតព្រះអង្គក៏បានតែងជាសុភមង្គលភាសាបាលីបត្យាវគ្គ7គាថាព្រមទាំងប្រើជាសម្រាយសម្រាប់សូត្រថ្វាយសុភមង្គលព្រះមហាក្សត្រព្រះអង្គក៏បានតែងអត្ថបទផ្សេងៗជាច្រើនទៀតនៅក្នុងទេសនាវដីកម្ពុជាសូរិយារបស់ពុទ្ធសាសនបណ្ឌិតតាំងពីឆ
riêng xâm rắp lên chiếc máy, rưu bắt cô rụp tung chiếc đại bàn bàn xoá tục rổ hốt một đo sọt ngày này. Bởi ông có bàn tay nịp bún nơi tùm lục bọt xoá rập hoánh, rưu thua sốt chiếc bọt chiếc đàm. Nơi rõ xa bởi hốt tiếng lai rồi bà bởi ông, tiếng phần này ác xa xa chiếc nâng tiếng phần này thua cái đấy đôi bàn bởi chiếc một ní. Rồi hốt một đo sọt ngày, xa bởi hốt tiếng ngút, nơi tay mình ca chạp ả rầm đọc chuốc. ព្រមទាំងមានការកោតសរសើរយ៉ាងក្រៃលែងពីសំណាក់ពុទ្ធបរិស័ទប្រជាពលរដ្ឋកូនចៅខ្មែរពីមួយចំនួនទៅមួយចំនួនដោយហេតុឃើញថាស្នាព្រះហស្តរបស់ព្រះអង្គមានសារៈសំខាន់និងមានប្រយោជន៍ក្នុងការជួយដល់ការសិក្សារបស់គេទាំងផ្លូវលោកនិងផ្លូវធម៌នៅក្នុងចំណោមប្រជាពលរដ្ឋដែលចាប់អារម្មណ៍ពីបញ្ហានេះលោកប្រៀបច័ន្ទមារាសាស្ត្រាចារ្យផ្នែកអរិយធម៌ខ្មែរនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនៅរាជធានីភ្នំពេ
ជួនទៅវាដូចសពងាយជួនទៅវាខុសសពងាយប៉ុន្តែក្រោយពីឆ្នាំ1900ដល់5មកវចនានុក្រមខ្មែរកើតមកមានអ្នកខ្លះក៏ស្គាល់វចនានុក្រមតិចតិចប្រកបកិច្ចការជាមួយវចនានុក្រមតែទសីអក្សរវិរុទ្ធគេខំទៀងផ្ទាត់ជាមួយប្រហូតមកដល់សម្ដេចព្រះសង្ឃរាជជួនណាលោកជួយកែជួយសម្ពុទ្ធថែមថយអីនីអាយក្នុងទស្សវត្សរ៍ 60 ជាពិសេសតែឆ្នាំនេះទៅមកដល់សពងាយនេះការបោះពុំផ្សាយវចនានុក្រមខ្មែរនឹងគ្រាទី 5 ហើយមកដល់ចុងទស្សវត
ជាតិនិងសម្ដេចព្រះអង្គជាដើមនោះគេអាចចាត់ទុកថាសម្ដេចព្រះសង្ឃរាជជួនណាតព្រះអង្គពិតជាអ្នកប្រាជ្ញខ្មែរមួយរូបដ៏ល្បីល្បាញនៅក្នុងវិស័យអក្សរសាស្ត្រជាតិគ្រប់ជំនាន់ សម្រាប់ចងជឿនណាគឺលោកបានប្រកាសនៅពាក្យពេចន៍ផ្សេងៗសម្រាប់ឲ្យកូនខ្មែរយើងប្រើប្រាស់ហើយនឹងលោកមានកម្មពីជាច្រើនដែលត្រូវសាសនាអំពីអរិយធម៌និងពាក្យពេចន៍របស់ខ្មែរនោះនៅក្រៅប្រទេសផងដែរតែធ្វើឲ្យកលលោកនោះគេបានស្គាល់ពីប្រទេសខ្មែរជាតាមរយៈសម្ដេចព្រះសង្ឃជាអ្នកនេះ
ឯកសារចេញផ្សាយដោយវិទ្យាស្ថានភាសាជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានបញ្ជាក់ថាសម្តេចព្រះសង្ឃរាជជួនណាតព្រះអង្គបានបំពេញការងារជួយជាតិនិងសាសនារហូតដល់ព្រះអង្គសោយទីវង្គតនៅថ្ងៃ14កើតខែភទ្របទត្រូវនឹងថ្ងៃទី23ឆ្នាំ1969ក្នុងព្រះជន្មាយុ86ព្រះវស្សានៅក្នុងវត្តអូណាឡោមរាជធានីភ្នំពេញ ការចូលប្រតិវង្គតរបស់ព្រះអង្គរហូតមកដល់ពេលនេះបានគម្រប់ទី61ឆ្នាំហើយហើយមកដល់សព្វថ្ងៃគេឃើញមានការសាងព្រះរូបសំណាករបស់ព្រះអង្គមួយនៅភ្នំពេញដើម្បីជាការឧទ្ទិសដល់ព្រះវីរភាពដ៏ថ្លៃថ្លារបស់ព្រះអង្គនិងឲ្យកូនចៅខ្មែរក្នុងជំនាន់នេះនិងជំនាន់ក្រោយៗបានដឹងនឹងស្គាល់អំពីអ្នកប្រាជ្ញខ្មែរដ៏ល្បីល្បាញមួយព្រះអង្គនេះខ្ញុំកែវពេជ្រមេត្តាវិទ្យុអាស៊ីសេរីក្រុងភ្នំពេញ